con thầy tôn đô kia. Yeah.
Thank you.
รูปบองสูงตายสมาสมองสกโกยุ่งพี่รกบันตือแต่โซโคนาติกอตัดไม่ตาyou
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ស្លាញ់ចិត្តខ្លាំងណាស់ដែរជិះទៅពីងានសុខចិត្តស្លាប់គ្រួចជាមួយគ្នាវាសាក្រានេះបងនៅរោងចាស់ទុំហើយគិតគូរពីរឿងជើងទៅពីហើយបងមិនទុកអូនជូននោះទេខ្លាចចាញ់បានតែគេគ្មានអ្នកណាបាក់បាយអូនទីបងយកបានទីអូនសុខចិត្តស្លាប់មិនអាយអ្នកណាប៉ះពាល់អូនក្រៅពីបងបានឡើយ ចាន់និយាយរបស់ទេមកអញ្ចឹងមិនអាចកាចាន់ឥឡូវកាន់តែស្អាតទៅស្អាតទៅហើយវើយរបស់គ្នាទេវើយអ្នកណាបានមុនជារបស់តែនឹងហើយវើយតោះដល់ហើយសាមឺន Phụ ông nghĩ rồi ấy nắng Phụ ạc cả ạc coi Người rốc chắc phụ chân bằng ổn chăng Cái nắp phụ vĩ Nó
chua bóng cha tóc bóng phong từ liêm tiệm chăn đá tóc chả màu chun thế tóc tóc bây giờ tóc chăn từ bóng đấy trong chị đã thôi quên nè na không muốn chút đấy ban mình chăn từ nãy mình chăn về từ đòn từ nửa một cái bông hải muối nè mình quỳ nằng hai ไม่ใช่คนนะคะไม่ไปไหนใส่ในสัตว์นะไม่
ជាចាំមើលផ្លឹកខ្ញុំហើយមីងអូយមីងត្រង់មិនបានទេចាំលើអូមីងឈឺពោះណាស់ចាំមីងយើងមកជួយហើយមីងមកចាំមើលផ្លឹកខ្ញុំហើយមីងមីងយើងកំឈប់អីណាចាំមីងត្រង់មិនបានទេនេះចាំមីងនឹងហើយមីងចូលក្នុងព្រៃមួយផ្លែតណាចាំខ្ញុំសុំទោសដែលខ្ញុំជួយច្រឡំម្នាក់ទេបងថ្ងៃក្រោយកុំបដាក់មួយស្រីដាក់តែម្នាក់ឯងនៅកន្លែងស្ងាត់ចឹងទៀតនេះសំណាឲ្យតែជួបបងកុំអីពីបងហើយមកចឹងបងលាសំណាយទៅណាបងចាប់ផងណាបងខ្លួនចឹងទៀតកុំដាក់ម្នាក់ឯងចឹងទៅទេកុំចេញពីផ្ទះទៅទេអូនត្រូវចេះប្រយ័ត្នខ្លួនមនុស្សអាក្រក់មានច្រើនណាស់ទៅទេអូនមិនអាយមានជាលេខទី2ទៀតទេណាបងយើងសុំមកថ្ងៃនេះអូនកុំចេញពីផ្ទះព្រោះបងមិនបានមករកអូនទេបងសង្វល់ជួយសង្កត់តាពេលដល់បងសង្រួនបងនឹងមករកអូនត្រូវជាប្រយ័ត្នខ្លួនណាLet's go.
ស្លាប់យ៉ាងវេទនាណាស់ចាន់ចាន់